ខ្ញុំបាទឈ្មោះមាសមានក្រុមងារអុកញ៉ាដេជោបរមរាជា តាំងចិនផ្ដាច់ញ៉ាយការពារទឹកដីដូចជាប្រុសស្រីក្នុងកែវនេត្រា តាំងចិនផ្ដាច់ញ៉ាយការពារទឹកដីដូចជាប្រុសស្រីក្នុងកែវនេត្រាទោះត្រូវបាត់បង់អាយុសង្ខារក៏ចិនស្នេហាយជាតិមិនរសាយឯណាទៅយត់ បាទលោកគ្រូ កងទ័ពរបស់យើងរៀបចំរួចរាល់ឬនៅ អឺខ្ញុំត្រៀមខ្ញុំបានត្រៀមរួចអស់ហើយគឺយើងយកតែទ័ពផ្សេងតាមការគ្រោងទុកប៉ុណ្ណោះលោកគ្រូ អឺល្អហើយ បងទៅចេញដំណើរទៅឥឡូវនេះឬ នឹងហើយដល់ពេលបងចេញដំណើរហើយ នេះឆ្នាំជាមករបួសដែលបងតែដាក់តាមខ្លួនអូរៀបចំជូនបងរួចសពអស់ហើយ អឺល្អហើយស្រែអូន ភឺគ្រប់ពេលមានកលិយក្នុងនគរម្ដងម្ដងបងតែចេញជើងច្បាស់ជានិច្ច ស្រែអូន ចាបង បានធ្វើពលិកម្មការពារបម្រើជាតិពិតជាមហាកិត្តិយសដ៏ធំធេងហើយណាអូន ចាបងសូមប្រុងប្រយ័ត្នផងណាព្រោះអូនលើកគេថាស្ដេចសម្រាយនោះខ្លាំងពូកែណាស់បង មិនអីទេមិនអីទេ អូនសូមជូនពរដល់រូបអ្នកប្តីគូកប់វាសនាសូមបងបាច់ឈ្នះលើពូបច្ចា អឺស្រែអូន ចាបង នៅផ្ទះចូលថែរក្សាខ្លួនប្រាណផងណាអូន ចាឯណាយត បាទ សូមឯងបំរើលោកគ្រូរបស់ឯងដិតដល់មែនតើណា បាទសូមលោកជំទាវកុំអារម្មណ៍ទៅសោះ ស្រែអូន ចាបង នៅផ្ទះសូមថែរក្សាខ្លួនប្រាណផងអឺបានស្លាប់ក្នុងបុព្វហេតុការពារប្រទេសជាតិពិតជាមានមហាកិត្តិយសដ៏ធំធេងហើយណាអូន ចាសូមបងប្រកបតែជោគជ័យនៅសេចក្តីសុខណាបង បងលាសិនហើយណាអូន ចា អឺសូមសូមនៅឲ្យបានសុខណាអូនបងលាសិនហើយ